កុសលកុសលហើយមានអ្នកខ្លះគេថាចាក់កុសលនិងបុណ្យមានន័យថាម៉េចឯកុសលណាថាជូនសូមជូនមគ្គផលសូមជូនបុណ្យកុសលហ្នឹងហើយពាក្យហ្នឹងគឺបើតាមនេះទៅគឺជាវិវចនៈគ្នាទេណាវិវចនៈគ្នាណាបុណ្យក៏ល្អកុសលក៏ល្អប៉ុន្តែបើយើងនិយាយវែកញែកទៅគឺបុណ្យនឹងទលំទលាយជាទលំទលាយប្រើបានទាំងអស់សេចក្តីល្អទាំងអស់ប៉ុន្តែកុសលនេះបើសិននៅក្នុងភាសាព្រះអភិធម្មមានតែមហាកុសល8ទេនឹងខុសគ្នាទាំងហ្នឹងប៉ុន្តែបើប្រែមកភាសាខ្មែរយើងទៅន័យទៅគឺថាល្អល្អដូចគ្នាល្អស្រស់ស្អាតអីចឹងមកខុសគ្នាត្រង់ថាបុណ្យគឺមានពាក្យទលំទលាយជាជាភាសាសំ